បាទជួបជាមួយនឹងកម្ពុជារថយន្តដែលបងប្អូនទន្ទឹងរង់ចាំនេះគឺជារថយន្ត Mazda EZ6 បងប្អូនដែលមានរ៉េងអគ្គិសនីសុទ្ធបើកបរបានរហូតដល់600គីឡូបងប្អូនបាទជាប្រភេទអាគុយសុទ្ធបងប្អូនណាបាទហើយតាក់ទងនឹងរថយន្តនេះបាទមានរូបរាងស្រស់ស្អាតបាទចូលស្តុកមាន3ពណ៌បងប្អូនមានសមានខ្មៅមានប្រផេះបាទនេះយើងទៅតែកាត់បាទពីទូថ្មីថ្មីក្តៅក្តៅតែម្ដងមិនទាន់បានលាងទឹកទេបងប្អូនតាក់ទងរថយន្ត Mazda បងប្អូនដឹងហើយបាទចេញស៊េរីមួយណាក៏ផ្ទុះ គឺផ្ទុះទៅរូបរាងជាមួយនឹងប្រព័ន្ធបច្ចេកវិទ្យាដ៏ទំនើបទំនើបដែលក្រុមហ៊ុន Mazda ញាត់បញ្ចូលនៅក្នុងរថយន្តនេះបាទតាក់ទងរថយន្ត Mazda EZ6 នេះបាទតាក់ទងនឹងយ៉ាន់គឺរង្វង់យ៉ាន់រហូតដល់21ដែលមានរូបរាងស្រស់ស្អាតមុខកាចតែម្ដងបងប្អូនបាទហើយតាក់ទងរថយន្តនេះបាទជាមួយនឹងអេក្រង់កំសាន្តខាងក្នុងរហូតទៅដល់26អ៊ីនលាតសន្ធឹកបងប្អូនបាទកៅអី auto បាទទាំងសងខាងបាទជាមួយនឹងពូកស្បែក design មកបែបលក្ខណៈ premium ខ្មៅលាយទឹកដោះគោបងប្អូនមើលមកមិនសាំភ្នែកទេបាទហើយរថយន្តនេះបងឃើញបងប្អូនឃើញទេពណ៌ស្រស់ស្អាតប្លែកប្លែកមែនទែនសិតតែពណ៌ពេញនិយមហើយតើបងប្អូននៅរងចាំអីទៀតបាទតម្លៃល្អត្រឹមតែ30ជាងបងប្អូនទទួលបានរថយន្តដ៏ទំនើបស្រស់ស្អាត brand របស់ Mazda ជា brand មួយទំនុកចិត្តបាទហើយត្រចៀកតាក់ទងនឹងត្រចៀកគឺត្រចៀកបាទក្តោប auto មានកាមេរ៉ា361ជុំបាទ design ពុកស្បែកកន្លែងនេះមកបាទស្អាតមើលបងប្អូនមើលផ្នែកខាងក្នុងគឺកប់តែម្ដងបាទតាក់ទងនឹង Mazda អេក្រង់លាតធំបងប្អូនឃើញទេបាទ wireless charge បាទម៉ាស៊ីនត្រជាក់កដាលចឹងសម្រាប់ຂະຫນាតអ្នកគណៈគ្រួសារគឺត្រូវឲ្យបង